សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអ្នកនាងត្រីសុផានិតដាក់មួយឃ្លាស្ទើកៀងក្រោយផ្ទុសរឿងប្តីប្រពន្ធលេងលះគ្នាចាថាតើអ្នកនាងត្រីសុផានិតបាននិយាយបែបណាពាក់ពន្ធជាមួយនឹងរឿងរ៉ាវមួយរយៈនេះលបីរឿងការលេងលះគ្នារវាងប្តីប្រពន្ធតោះឥឡូវយើងតាមដានកម្មវិធីលំអិតទាំងអស់គ្នា មូលហាយជុនជាចរើនប៉ັດជាស្គាល់អ្នកលក់ផលិតផលតាមអនឡាញទ្រីសុផានិនយ៉ាងណាមិញក្រ ாய் មានការផ្ទុះរឿងរ៉ាវគេសង្កេតឃើញស្ងប់ស្ងាត់មិនដាល់ឃើញแน่នាងឡាយអ្វីនោះទេក្នុងនោះផងដែរក៏មានហ្វែនហ្វែនជាចរើនបានជុនពោអោយអ្នកនាងឆាប់ជាសះស្បើយផងដែរដោយឡាយថ្មីថ្មីនេះប្រិមត្តបានដឹងហើយថាផ្ទុះពរមៀនការលេងលះគ្នារវាងប្តីប្រពន្ធ ដែលជាបុគ្គលល្បីល្បីពលម ਾਨ គូហើយដោយឃើញបែបនេះអ្នកនាងទ្រីសុផានិនក៏បានបញ្ចេញអារម្មណ៍ពុតរបស់ខ្លួនដែលពុតជាត្រូវចាប់នារីនារីណាក្នុងនោះអ្នកនាងក៏បានសរសេរប្រាប់ឲ្យដឹងថាគ្មានអ្នកណាចង់លេងប្តីទេតែបើប្តីក្បត់ប្រពន្ធនោះនៅជាមួយគ្នាមានតែវិធានដោយអត្តន័យសានេះពុតជាចាក់ដោតចំពុះនារីណា ទំរំតែដាក់ចិត្តលែងស្วามីតលតែជួបរឿងដែលមិនអាចទទល់យកបានការអត់ធ្មត់ទ្រាំយូរមកហើយមិនចង់ស្ពាយឈ្មោះជាស្រ្តីមេម៉ាយឡើយព្រោះតែបើរស់នៅគ្មានសុភមង្គលមេម៉ាយสบายចិត្តជាង ចាអ្នកនាងត្រីសុផានិតបានបង្ហាញអារម្មណ៍បែបនេះបន្តពីមានការផ្ទុះរឿងរ៉ាវក៏ក្រើកបណ្ដាញសង្គមតែកតងជាមួយនឹងចំនួនរវាងប្ដីប្រពន្ធដល់ថ្នាក់លែងលះគ្នាអ្នកស្រីបាននិយាយថាគ្មានអ្នកណាម្នាក់ចង់លែងប្ដីទេតែបើប្ដីក្បត់ប្រពន្ធនោះនោះនៅជាមួយគ្នាមានតែវិធានគ្មានសុខសុភមង្គលឡើយដូច្នេះបែកគ្នាទៅល្អជាង ជាតើព្រៃមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយតេតោងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា